banyak aku mau.
្លៃបងប្អូនអាចឆាតចូល inbox តក៏បានបងប្អូនអាចដាក់ inbox តាមលេខទូរស័ព្ទខាងលើហ្នឹងក៏បានតែមកក៏ចង់ comment សួរឥឡូវហ្នឹងក៏បានដែរប៉ុន្តែសម្រាប់ព័ត៌មានលម្អិតអាចឆាតចូល inbox បងប្អូនដាក់ដំណងតាមលេខទូរស័ព្ទដែលបានដាក់នៅលើ caption ខាងលើហ្នឹងណាអើយបងប្អូនតាំងបរិបទកាលារីមិនថាបងប្អូនបរិបទមិនថាបងប្អូននិយាយឲ្យតែមានបញ្ហាព្យាបាលទៅបងប្អូនអើយចាំថាសំខាន់ជាងគេគឺបានទៀតតែតែទីណាបងប្អូនសូមជម្រាបម្ដងទៀតណាឥឡូវនេះយើង